Si crees nahar dalon prokul chumbong smong ampi mendong chumbong prus nai pungi bong snai rup on teang mendong menton pleng ke nyuk on chum nu nang snai kmin te chit smong nang on min ban pun man ko lian te thai ke vi me dung on to mneng pu pin doi ka chi cham rong ru ke ko mi me ru mong min pram oi un chi chit te sam te pram tha yang mai khne អូនមិនខឹងមិនថាមិនស្អប់មកទេព្រោះចិត្តអីដែលស្នាព្រោះក៏ចិត្តមកអស់ហើយមនុស្សមកសុំពីញ៉ាំអីបងចាំទុំតទៅថ្ងៃក្រោយបើគេក៏បន់ត្រានត្រាយមកងាយអូនចាំតទូលជាមនុស្សទីបីគ្មានអីឡើយក្នុងបេះដូងបងត្រឹមគុំដកស្នេហ៍ស្នងពេលបងជាចាំមួយគ្រាបងស្នេហ៍រូបអូនទាំងបេះដូងមិនតន់ភ្លេចគេយកអូនជុំនួយនឹងស្នេហ៍គ្មានទេចិនស្មោះនឹងអូន